នៅក្នុងសប្តាហ៍នេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើសារចូលរួមរំលែកទុកចំពោះព្រះសង្ឃនិងពុទ្ធបរិស័ទនៃវត្តខ្មែរកម្ពុជាក្រោមហែលមែនតុននិងគ្រូសាស្ត្របនៅក្នុងពិធីបុណ្យឈាបនកិច្ចព្រះសពព្រះដេកប្រគុណសឿនច័ន្ទដែលព្រះអង្គទើបតែបានទទួលអនិច្ចធម៌នៅវេលាម៉ោង 8 ព្រឹកថ្ងៃប្រហោះ ទី7ខែមករាឆ្នាំ2026នៅទីក្រុងធៀលសាន់បឺកជិតទីក្រុងលុនដិននៃប្រទេសកាណាដាក្នុងព្រះជន្មាយុ83វស្សាពីសហរដ្ឋអាមេរិកលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើសារចូលរួមរំលែកទុកនិងសម្ដែងការសោកស្ដាយអាឡោះអាឡ័យចំពោះការបាត់បង់នៅព្រះដេកប្រគុណសឿនច័ន្ទ ជាព្រះសង្ឃចាស់ទុំមួយអង្គនៅក្នុងវត្តខ្មែរកម្ពុជាក្រោមហាលមិនតុននៅក្នុងសង្គមខ្មែរក្រោមនៅក្រៅប្រទេសនិងជាពិសេសនៅក្នុងសហព័ន្ធខ្មែរកម្ពុជាក្រោមដែលព្រះដេកប្រគុណសឿនច័ន្ទកាលនៅមានព្រះជន្មតែងតែគាំទ្រជានិច្ចចំពោះការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងការទាមទារនៅសិទ្ធិសម្រេចវាសាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោម យោងតាមសេចក្តីជូនដំណឹងដោយព្រះដេចប្រគុណធីធីធម្មោជាប្រចៅអធិការវត្តខ្មែរកម្ពុជាក្រោមហាលមិនតុននិងជាប្រធានគណៈកម្មការសាសនាអន្តរជាតិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជាក់ថាកម្មវិធីបុណ្យឈាបនកិច្ចព្រះសពព្រះដេចប្រគុណសឿនច័ន្ទនឹងប្រារព្ធចំនួន3ថ្ងៃគឺចាប់ពីថ្ងៃសុក្រទី8ដល់ថ្ងៃអាទិត្យ ទី10ខែមករាលុះដល់ថ្ងៃច័ន្ទ13រោចខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី11ខែមករាឆ្នាំ2021កម្មវិធីបូជាព្រះសពជាកិច្ចឆ្លងបុណ្យ